ស្ដាប់ព័ត៌មានរបស់វិរីជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី10ខែមករាឆ្នាំ2017នេះរួមមានលោកនេតសវឿនប្រមានចាប់នគរបាលចរាចរណ៍ដែលពួនស្ទាក់ផាកខុសច្បាប់ទៅតុលាការសាកសួរប្រាប់តុលាការថាលោកដុនវុធីមិនបានបើកឡានបុកមន្ត្រីប៉ូលីសដោយការចាប់ប្រកាន់រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកនេតស្ដាប់ជាបន្តបន្ទាប់ មិជាត្រូវបានអង្គការតម្លាភាពអន្តរជាតិចាត់ថាជាប្រទេសស្ថិតនៅក្នុងស្ថានភាពអាក្រក់នៃអំពើពុករលួយស្របពេលដែលអ្នកខ្លាំងមើលឃើញបញ្ហាសង្គមថាកំពុងនគរបាលជាក្រុមលិចធ្លោនៅក្នុងការប្រព្រឹត្តទង្វើនេះនៅថ្ងៃអង្គារនេះអគ្គស្នងការនគរបាលជាតិប្រមានចាប់នគរបាលដែលពុករលួយបញ្ជូនទៅតុលាការកាត់ទោសលោកពៅមេតារីកាបន្ថែម អគ្គស្នងការនគរបាលជាតិប្រមានថាចាប់ពីពេលនេះតទៅលោកនឹងចាប់បញ្ជូននគរបាលដែលប្រព្រឹត្តអំពើពុករលួយនិងនគរបាលដាក់កងត្រូលពួនស្ទាក់ផាកប្រជាពលរដ្ឋយកលុយខុសច្បាប់ទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយដើម្បីបន្តនីតិវិធីស្រាវជ្រាវរកភស្តុតាងបន្ថែមរួចឲ្យតុលាការកាត់ទោសទៅតាមច្បាប់នៅក្នុងពិធីប្រកាសផ្ទេរភារកិច្ចនិងបំពាក់ឋានន្តរស័ក្តិជូននាយនគរបាលថ្នាក់ឧត្តមសេនីយ៍ នៅតាមនយោបាយកថានិងស្នងការនគរបាលនៅតាមខេត្តមួយចំនួននៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2017លោកនេតសវឿនបានថ្លែងថាកន្លងទៅប្រធាននយោបាយកថាមួយចំនួនបានកាត់ប្រាក់របបពីមន្ត្រីថ្នាក់ក្រោមដូចជាការកាត់របបប្រេងសាំងរបបប្រាក់បេសកកម្មនិងប្រាក់របបនានាមួយចំនួនទៀតលោកក៏បានប្រមានដល់នគរបាលចរាចរណ៍តែដាក់កងត្រូលពួនស្ទាក់ផាកពីនៃ យកប្រាក់ពីប្រជាពលរដ្ឋដោយខុសច្បាប់ផងដែរនេះបើតាមគេហទំព័ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិដែលបានចុះផ្សាយនៅថ្ងៃនេះលោកនេតសវឿនបន្តទៀតថានគរបាលចរាចរណ៍ជាកម្លាំងដែលទទួលបានប្រាក់ឧបត្ថម្ភខាងក្រៅច្រើនជាងគេគឺប្រាក់ឧបត្ថម្ភប្រចាំខែពីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រាក់ផាកពីនៃច្រើនជាងគេនិងប្រាក់ឧបត្ថម្ភនានាបន្ថែមទៀតតែលោកថាចំពោះបាតុភាព នឹងទង្វើមិនល្អរបស់នគរបាលចរាចរណ៍មិនថយចុះនោះទេនាយកប្រតិបត្តិអង្គការរំលាភភាពកម្ពុជាលោកព្រាបកុលគ្រប់គ្រងចំពោះចំណាត់ការនៃការចេញសារព្រមាននេះតែលោកថាដើម្បីឲ្យការទប់ស្កាត់អំពើពុករលួយក្នុងជួរនគរបាលឲ្យកាន់តែមានប្រសិទ្ធភាពត្រូវមានយន្តការបន្ថែមទៀតទើបអាចធ្វើឲ្យចំណាត់ការនេះទទួលបានផលយើងត្រូវមានយន្តការត្រួតពិនិត្យយន្តការទប់ស្កាត់ ដើម្បីធ្វើមិនឲ្យគាត់នឹងប្រព្រឹត្តអំពើពុករលួយបានហើយបើសិនជាគាត់ប្រព្រឹត្តយើងមានភស្តុតាងមានព័ត៌មានគ្រប់គ្រាន់ដើម្បីចាប់ពីធានាការតាមផ្លូវច្បាប់ការទូទាត់បើសិនជាគាត់តែមានចោលនិងគឺចន្ទាមិនប្រសិទ្ធភាពទេបាទលោកព្រាបកុលសិក្សាឃើញទៀតថានៅក្នុងរយៈពេលចុងក្រោយនេះការប្រព្រឹត្តអំពើពុករលួយជាទ្រង់ទ្រាយតូចហាក់ដូចជាថយចុះគួរឲ្យកត់សម្គាល់ប៉ុន្តែថា ការប្រព្រឹត្តអំពើពុករលួយជាទ្រង់ទ្រាយធំมันมีอะไรแปรปรวนนูตีเปิดตัวรวยจมอตรงเตโตนี้เป็นการถอยจอกหวยกับสวามาเลยพอโดยเจ้าใดตรงสิทธิ์ตามคืออะไรเนี่ยบ้านเปิดตัวสาการใดสิทธิ์ราชจอไอ้นั่นคือถ้ามีการถอยจอกมาติดเพียบเป็นนั่งตีใบชนะคนยืนเคยการมีการถอยจอแต่การเปิดตัวรวยตรงเตโตนี้มันก่อนเคยยืนถึงยา ថយចុះទេរបាយការណ៍របស់អង្គការរំលាភភាពអន្តរជាតិបានបង្ហាញថានៅឆ្នាំ2015កម្ពុជាជាប់ចំណាត់ថ្នាក់លេខ165ក្នុងចំណោមប្រទេស165ដែលជាចំណាត់ថ្នាក់អាក្រក់នៃការប្រព្រឹត្តអំពើពុករលួយប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយន្តទៀងធ្លាប់ថ្លែងថាក្រសួងមហាផ្ទៃគឺជាស្ថាប័នដែលមានការប្រព្រឹត្តអំពើពុករលួយខ្លាំងជាងគេប៉ុន្តែលោកព្រាបកុលអះអាងថា ប្រព័ន្ធយុតិធធគឺតុលាការពុករលួយលេខ1ចំណែកក្រសួងមហាផ្ទៃពុករលួយលំដាប់ទី2ខ្ញុំពៅមេតា VOD ភ្នំពេញបាទលោកនាងស្ដាប់ជាទីមេត្រីកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2016កន្លងទៅមន្ត្រីគណៈបកសង្គ្រោះជាតិនៅក្រុងប៉ោយប៉ែតលោកដុនពុធីត្រូវបានសមត្ថកិច្ចឃុំខ្លួនដោយរងការចោទថាបានបើកឡានបុកមន្ត្រីនគរបាលម្នាក់
ក៏ប៉ុន្តែបើតាមរូបភាពវីដេអូនិងសាកសួរដែលបានចូលបំភ្លឺនៅតុលាការនៅថ្ងៃនេះបានបញ្ជាក់ថាប៉ូលីសរូបនោះបានផ្ដួលខ្លួនខ្លួនឯងដើម្បីទម្លាក់កំហុសដាក់មន្ត្រីបកប្រឆាំងខណៈដែលអភិបាលខេត្តបន្ទាយមានជ័យចង់ឲ្យមានការសម្របសម្រួលដើម្បីបញ្ចប់បញ្ហានេះលោកខុតសុគន្ធរាយការណ៍បន្ថែម សាកសួរដែលបានចូលបំភ្លឺនៅតុលាការខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃគ្នានេះបានឲ្យដឹងថាមន្ត្រីគណៈបកសង្គ្រោះជាតិលោកដុនពុទ្ធីមិនបានបើកឡានបុកដោយអ្វីដែលមន្ត្រីនគរបាលឈ្មោះឈៀនពិសិដ្ឋចោទប្រកាន់នោះទេតុលាការខេត្តបន្ទាយមានជ័យបានឃុំខ្លួនមន្ត្រីគណៈបកសង្គ្រោះជាតិលោកដុនពុទ្ធីដោយចោទពីបទហិង្សាដោយចេតនានិងមានស្ថានតំណងទូបន្ទាប់ពីមន្ត្រីប៉ូលីសព្រំដែនលោកឈៀនពិសិដ្ឋដួលមុខរថយន្តមន្
ទៅតុលាការថាលោកដិនពុទ្ធីមិនបានបើករយន្តបុកមន្ត្រីនគរបាលច្រកទ្វារអន្តរជាតិប៉ោយប៉ែនលោកឈិនវិសិនដោយការចូលប្រកាន់នោះទេលោកបញ្ជាក់ថាមន្ត្រីនគរបាលរូបនោះបានធ្វើជាដួលមុខឡានមន្ត្រីគណៈបកប្រឆាំងដើម្បីទម្លាក់កំហុសដាក់លោកដិនពុទ្ធីតែប៉ុណ្ណោះ ហើយមានក៏អភិបាលមិនធ្លាញអ្វីដែលជាការពិតដែរអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវរបានថ្លែងក្នុងកិច្ចប្រជុំមួយកាលពីល្ងាចថ្ងៃទី9ខែមករាថាលោកចង់ឲ្យមានការសម្របសម្រួលគ្នារវាងលោកឈៀនពិសិនជាមួយលោកដិនពុទ្ធីដើម្បីបញ្ចប់បញ្ហាជាមួយគ្នានោះលោកបន្តថាលោកនឹងស្នើទៅក្រសួងមហាផ្ទៃឲ្យផ្ទេរការងារលោកឈៀនពិសិនចេញពីក្រុងប៉ោយប៉ែតដើម្បីឲ្យប្រជាពលរដ្ឋស្ងប់អារម្មណ៍នៅក្នុងវីដេអូឃ
ខេត្តបន្ទាយមានជ័យការពីកន្លងទៅអះអាងថាមន្ត្រីប៉ូលីសម្នាក់ដែលដួលនៅមុខឡានមន្ត្រីគណៈបកសង្គ្រោះជាតិពិតជាជនរងគ្រោះដោយសាររថយន្តបុកលោកដិនពុទ្ធីត្រូវបានតុលាការឃុំខ្លួនជិតមួយខែហើយបើទោះបីជាមានការតវ៉ាពីសំណាក់ពលរដ្ឋរាប់រយនាក់និងក្រុមគ្រួសារសូមឲ្យដោះលែងរូបលោកក៏ដោយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអន្តរជាតិខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀដែលខ្លួនមើលករណីនេះបានសារទួចំ
បើកច្រកទ្វារអន្តរជាតិព្រំដែននៅវិញយ៉ាងថាប្រទេសកម្ពុជានិងប្រទេសឡាវដែលមានព្រំដែនជាប់គ្នាបានឯកភាពគ្នាឲ្យប្រជាជននៃប្រទេសទាំងពីរប្រើប្រាស់បានសម្គាល់សម្រាប់ធ្វើដំណើរឆ្លងកាត់ព្រំដែននេះបើតាមការបញ្ជាក់របស់លោកនីរ៉មត្រៃហ៊ុនសែននៅព្រឹកនេះក្នុងពិធីសម្ពោធអគារទីស្នាក់ការទូតពិនិត្យច្រកទ្វារអន្តរជាតិត្រពាំងក្រៀលនងនុកឃៀន នៅព្រំដែនខេត្តស្ទឹងត្រែងនិងខេត្តចំបាសាក់ប្រទេសឡាវលោកហ៊ុនសែនបានថ្លែងថាកម្ពុជានិងឡាវបានឯកភាពគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយព្រំដែនប្រើប្រាស់បណ្ណសម្រាប់ជាឯកសារផ្លូវការនៅក្នុងការចេញចូលឆ្លងកាត់ព្រំដែនចាប់ពីខែមករាឆ្នាំ2017នេះតទៅលោកបានបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធធ្វើការអប់រំនិងផ្សព្វផ្សាយដល់ប្រជាជននៅតាមមូលដ្ឋានរៀងៗខ្លួនអំពីការប្រើប្រាស់ បានព្រំដែននេះកសែតនៅក្នុងស្រុកធ្លាប់បានចុះផ្សាយថាក្នុងអំឡុងថ្ងៃទី1ខែមករាឆ្នាំ2016ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2016មានប្រជាពលរដ្ឋខ្មែរចំនួនម្នាក់ត្រូវបានទាហានព្រំដែនឡាវបាញ់សម្លាប់និងដប់អ្នកផ្សេងទៀតត្រូវបានចាប់ខ្លួន ទាក់ទងទៅនឹងការឆ្លងដែនចូលប្រទេសឡាវខុសច្បាប់លោកនាងសាជាទីមិត្តរីព័ត៌មានដាច់ដោយឡែកមួយទៀតដែលដឹងថាកម្ពុជាមិនបានសម្រេចគោលដៅនៃការនាំចេញអង្គរទៅលក់នៅក្រៅប្រទេសឲ្យបានមួយលានតោននោះទេនៅក្នុងឆ្នាំ2015
មិនត្រឹមតែប៉ុណ្ណោះនៅឆ្នាំ 2006ការនាំអង្គរទៅក្រៅប្រទេសមានការថយចុះដល់ទៅជាង 30% បើធៀបនឹងឆ្នាំដូចគ្នានៃឆ្នាំ 2005ករណីនេះអ្នកជំនាញផ្នែកកសិកម្មលើកឡើងថារដ្ឋាភិបាលគួរតែបោះទុនវិស័យស្រូវអង្ករឲ្យបានមួយរយលានដុល្លារនៅក្នុងមួយឆ្នាំទើបអាចនាំអង្គរទៅលក់នៅក្រៅប្រទេសសម្រេចតាមបំណងរបស់រដ្ឋាភិបាលលោកណាតសុភីបរីកាបន្ថែម អ្នកជំនាញផ្នែកកសិកម្មជំរុញទៅរដ្ឋាភិបាលជាថ្មីទៀតឲ្យបោះទុនលើវិស័យស្រូវអង្គរឲ្យបានមួយរយលានដុល្លារដោយថាទើបកម្ពុជាអាចផលិតអង្ករនាំទៅលក់នៅក្រៅប្រទេសបានមួយលានតោននៅឆ្នាំ2017ការលើកឡើងនេះធ្វើឡើងស្របពេលដែលរដ្ឋាភិបាលចេញរបាយការណ៍មួយនៅដើមខែមករានេះបង្ហាញថាការនាំអង្គររបស់កម្ពុជាបានធ្លាក់ចុះពីចំនួនជាង 80,000 តោនកាលពីខែធ្នូឆ្នាំ 2015មកនៅត្រឹម ជាង 60,000 តោនតែប៉ុណ្ណោះកាលពីខែធ្នូឆ្នាំ 2016ដោយបានថយចុះដល់ទៅជាង 30% អ្នកជំនាញផ្នែកកសិកម្មនិងជាអតីតប្រធានមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាអង្គការសេដាលោកយ៉ងសង្កុមាមានប្រសាសន៍ថារដ្ឋាភិបាលត្រូវត្រៀមកញ្ចប់ថវិកាយ៉ាងតិច 100 ลิตรต่อดอลเนี่ยวินิยกស្រូវអង្គរដើម្បីយកទៅទិញស្រូវស្តុកទុកបង្កើតលរសម្ងួតនិងបង្កើតឃ្លាំងនៅក្នុងសហគមន៍ទើបអាចទទួលបានផលវិជ្ជមានស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលនាំអង្គរឲ្យបានមួយលានតោនក្នុងឆ្នាំ 2017មិនអនុញ្ញាតឲ្យកសិករខ្ចីផ្ទាល់ទេទីមួយយើងយកទៅសញ្ញាប់អ្នក អស់ស៊ីខាងសើអង្គរនោះមានមិនសិនកិនសើមានក្រុមហ៊ុនអង្គរចេញហើយទីទីទៅឲ្យសហគមន៍កសិករណាគាត់ចងក្រងនេះជាសហគមន៍មួយចឹងទៅយកមកប្រើប្រាស់ក្នុងការធ្វើឃ្លាំងធ្វើកន្លែងសម្ងួតយកមកប្រើប្រាស់ក្នុងការស្ញាក់ទិញស្រូវស្តុកទុកអីចឹងណាលើពីនេះទៀតលោកយ៉ាងសង្កុមាបញ្ជាក់ថាក្រោយពីបោះទុនរដ្ឋាភិបាលត្រូវធ្វើយ៉ាងណាឲ្យទិញស្រូវពីប្រជាកសិករក្នុងតម្លៃមួយសមស្រប តាមទីផ្សារជាជាងឲ្យតម្លៃទាបធ្វើឲ្យប៉ះពាល់ដល់គុណនយោបាយនាំអង្គរលក់នៅក្រៅប្រទេសបញ្ហាស្រូវអង្គរនេះកាលពីថ្ងៃទី 18 ខែកញ្ញាឆ្នាំ 2006កសិករប្រមាណជា 1,000នាក់នៅខេត្តបាត់ដំបងបាននាំគ្នាចាក់ស្រូវប្រមាណជា 300 គីឡូក្រាមបាត់ផ្លូវជាតិលេខ 5ដើម្បីតវ៉ាទាមទារឲ្យរដ្ឋាភិបាលដោះស្រាយរកទីផ្សារសម្រាប់លក់ស្រូវរបស់ពួកគេផងដែរក្រោយមករដ្ឋាភិបាលបានបញ្ចេញទឹកប្រាក់ 22 លានដុល្លារដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែទឹកប្រាក់នោះនៅតែមិនអាចដោះស្រាយបាន លោកហ៊ុនសែនក៏បានប្រកាសថានឹងខ្ចីលុយប្រទេសចិន 300 លានដុល្លារបន្ថែមទៀតសម្រាប់ដោះស្រាយបញ្ហាតម្លៃស្រូវដែលកំពុងធ្លាក់ចុះឲ្យបានប្រសើរឡើងវិញយ៉ាងណាក៏ដោយលោកហ៊ុនសែនថាតម្លៃស្រូវធ្លាក់ថ្លៃដោយសារកត្តាបញ្ហាទីផ្សារអន្តរជាតិមានការធ្លាក់ចុះហើយណាមួយឆ្នាំ 2016 ការផលិតផលស្រូវមានការកើនឡើងខ្ពស់បើធៀបទៅនឹងតម្រូវការទីផ្សារបច្ចុប្បន្ន អគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មលោកហ៊ានវ៉ាន់ហនមានប្រសាសន៍ថានៅឆ្នាំ 2017នេះក្រុមប្រឹក្សាសេដ្ឋកិច្ចបានពិនិត្យឯកសារគោលនយោបាយចាស់របស់រដ្ឋាភិបាលពាក់ព័ន្ធនឹងយុទ្ធសាស្ត្រនាំអង្គរលក់នៅក្រៅប្រទេសឲ្យបានមួយលានតោនក្នុងមួយឆ្នាំនិងបន្ថែមខ្លឹមសារមួយចំនួនដើម្បីស្នើទៅរដ្ឋាភិបាលឲ្យអនុម័តនាពេលឆាប់ៗខាងមុខនេះប៉ុន្តែលោកមិនបានបញ្ជាក់ពីខ្លឹមសារក្នុងលិខិតនោះទេដោយ
ហើយអាចនឹងអនុម័តនៅពេលខាងនេះហើយចំពោះខ្លឹមសារយ៉ាងណាខ្ញុំក៏អត់ចង់ឲ្យឃើញដែរព្រោះតែជាការធ្វើជួមរួមអីចឹងដល់ការដែលបុកសរុបដើម្បីទៅចប់គោលនយោបាយនេះខ្ញុំអត់បានមានខ្លឹមសារនៅច្បាស់នៅឡើយទេរបាយការណ៍នាំអង្គការកម្ពុជាចេញដោយលេខាធិការដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញបែបបទនាំចេញអង្គការកាលពីថ្ងៃទី 5ខែមករានេះបានបង្ហាញថាកម្ពុជាបាននាំអង្គការចេញជាង 41,000 ដោយមានកំណើនត្រឹមសូន្យចុចប្រាំពីរភាគរយតែប៉ុណ្ណោះបើធៀបនឹងតួលេខឆ្នាំ2015ដែលមានជាង 53,000 តោនតួលេខនៃការនាំចេញអង្ករបស់កម្ពុជាបានកើនឡើងជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2012រហូតដល់ឆ្នាំ2015កន្លងមកនេះ ប៉ុន្តែប្រទេសនេះមិនអាចសម្រេចគោលដៅរបស់ខ្លួនដែលចង់នាំចេញអង្ករឲ្យបាន1 លានតោននៅត្រឹមឆ្នាំ 2015និង 2016កន្លងមកនោះឡើយខ្ញុំណាតសុភីវីអូឌីភ្នំពេញ
បាទលោកនាងស្ដាប់ជាទីមេត្រីតេតឹងនឹងយុទ្ធនាការស្វែងរកការដោះលែងមន្ត្រីសង្គមស៊ីវិលនិងសកម្មជនដីធ្លីដែលកំពុងតែជាប់ឃុំនៅវិញហើយដឹងថានៅថ្ងៃអង្គារនេះសកម្មជនដីធ្លីនៅក្នុងរាជធានីភ្នំពេញនាំគ្នាដាក់ញត្តិនៅក្រសួងមកផ្ទៃនិងរដ្ឋសភាដើម្បីឲ្យស្ថាប័នទាំងពីរជួយអន្តរាគមន៍ដោះលែងមន្ត្រីសង្គមស៊ីវិលនិងតំណាងពួកគេគណៈមេដឹកនាំគណៈបដិយោបាយទាំងពីរគ្រងនឹងជួបគ្នានៅខែមករានេះរាយការណ
ដែលគាត់តែងតែផ្ដល់ក្តីសង្ឃឹមឲ្យយើងចាអញ្ចឹងក្នុងបែបដងពួកយើងទាំងអស់គ្នានៅតែជឿជាក់នៅតែរកកិច្ចអន្តរាគមន៍ពីលោកឧបនាយករដ្ឋមន្ត្រីសខេងគាត់នឹងផ្ដល់យុត្តិធម៌សម្រាប់អ្នកស្រីចេបនីហើយនឹងសង្គមស៊ីវិលឲ្យគាត់មានសេរីភាពនៅពេលឆាប់ៗនេះដោយសារថាលោកឧបនាយករដ្ឋមន្ត្រីសខេងគាត់បានយាយជាសាធារណៈថាគាត់នឹងផ្ដល់យុត្តិធម៌សម្រាប់មន្ត្រីកោជបមិនរូបហើយនឹងមន្ត្រីអធិបតេយ្យ
ចំនួននៃការចរចារបស់កម្ដៅនយោបាយរបស់អ្នកនយោបាយនឹងយើងបានដឹងថាគេបានប្រើប្រាស់ប្រព័ន្ធតឡាការយើងមកគិតសកលលើសកម្មជនបៃធ្លីកម្មជនការពារសិទ្ធិមនុស្សនឹងត្រីកោះចបអញ្ចឹងយើងសង្ឃឹមថាពួកគាត់នឹងចាប់ដៃគ្នាបន្ថយកម្ដៅនយោបាយរួមសហការគ្នាផ្ដល់នូវតឡាការដែលឯករាជ្យផ្ដល់យុទ្ធធម៌និងសេរីភាពសម្រាប់ពួកគាត់ហើយក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យយើងសង្ឃឹមថាពួកគាត់នឹងដោះលែងតឡាការ
ដោយសារតែលោកហ៊ុនសែនមិនបានចូលរួមក្នុងការប្រជុំសភាដើម្បីឲ្យលោកហេងសំរិនជួយអន្តរាគមន៍ឲ្យដោះលែងអ្នកជាប់ឃុំទាំង6នាក់នោះឲ្យមានសេរីភាពឡើងវិញការពីថ្ងៃទី5ខែមករាមានលិខិតឆ្លើយឆ្លងរវាងលោកសខេងនិងលោកកឹមសុខាដោយថា ចំណុចពិភាក្សារវាងថ្នាក់ដឹកនាំទាំងពីរអាចនឹងធ្វើឡើងក្រោយថ្ងៃទី11ខែមករាឆ្នាំ2017នេះអ្នកគ្រប់គ្រងបច្ចេកទេសខ្លមមើលការរំលោភសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាអ្នកដែលជាប់ឃុំទាំង6រូបនោះគួរតែដោះលែងយូរហើយព្រោះរឿងនេះជារឿងនយោបាយនេះជាវប្បធម៌ល្បែងនយោបាយទៅវិញមិនមែនកិច្ចអំពី ផ្លូវច្បាប់មិនមែនកិច្ចអំពីប្រព័ន្ធយុទ្ធសាស្ត្រដែលចឹងទៅអ្នកដែលជាប់ពន្ធនាគាររឿងនោះគាត់អត់គិតថាតើតឡាការនឹងមានយុទ្ធសាស្ត្រមានយុទ្ធសាស្ត្រក៏គិតថាកណ្ដាលកណ្ដាលបកយោបាយគេត្រូវរើសនេះគាត់រើសខ្លួនកណ្ដាលគេមិនត្រូវរើសនេះគេចាប់គាត់ចឹងដែលចាប់លើសពីបកព័ន្ធដល់ប្រព័ន្ធយុទ្ធសាស្ត្រហ្នឹងយើងគិតថាសនុំពរបស់ខ្លួនវិញគិតថាកណ្ដាលបកយោបាយយើងដោះស្រាយគ្នាដោយខលលើបញ្ហាចរចា
មានជាមានជំនឿលើប្រព័ន្ធលាការឬតែមានការតវ៉ាដល់មន្ត្រីការពារសិទ្ធិមនុស្សអាចហុកបួនរូបគឺលោកនីសុខាលោកយីសុខសានលោកណៃវងដានិងលោកស្រីលឹមមនីរួមទាំងមន្ត្រីកោជបលោកនីចារ្យាត្រូវបានតុលាការសម្រេចឲ្យឃុំខ្លួននៅពន្ធនាគារបណ្ដោះអាសន្នជិត 8ខែមកហើយដោយចោទប្រកាន់ពីបទសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សីពាក់ព័ន្ធនឹងសំណុំរឿងស្នេហាដោយចម្រុងចម្រាសដែលតាក់ទងនឹងលោកកឹមសុខាប៉ុន្តែសម្រាប់សហគមន៍ជាតិនិងអន្តរជាតិយល់ថាករណីនេះជារឿងនយោបាយហើយអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងអ្នកទាំងនោះដោយគ្មានលក្ខខណ្ឌខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញ
បាទលោកនាងសាជាទីមិត្តស្រីសកម្មជនបពប្រឆាំងនៅខេត្តបន្ទាយមានជ័យអះអាងថាអញ្ញាធិបពពាន់មួយចំនួននៅក្នុងខេត្តនេះបានអនុវត្តខុសនីតិវិធីអំឡុងធ្វើបញ្ជីបោះឆ្នោតថ្មីដោយថាការបិទបញ្ជីឈ្មោះបោះឆ្នោតដំបូងពួកគេរកឃើញថាបុរដ្ឋមួយចំនួនមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតតែគ្មានរូបថតសម្រាប់បញ្ជាក់អត្តសញ្ញាណ ខ្ញុំមើលទៅដូចជាភាពមិនប្រកបដែរធម្មតាយើងមកទៅចុះឈ្មោះទោះតែមានរូបទៅបានចុះបានហើយមិនអត់មិនមើលទៅជាថតថាគួរទេដាក់អញ្ចឹងដូចមិនប្រកបដែរអញ្ចឹងបាទខ្ញុំសូមពាក្យបណ្ដឹងបកគាត់ហ្នឹងហើយខ្ញុំក៏សូមមិនគោគុំគេមិនស្គាល់ដេញដោលអីដែរគេគណឲ្យយើងមកវីដេអូនេះមិនទាន់អាចតកតងមេឃុំស្រឡៅលោកខុតហ៊ឿនដើម្បីបញ្ជាក់ពីមូលហេតុនេះបានឡើយទេនៅថ្ងៃអង្គារនេះក៏ប៉ុន្តែបើតាមមន្ត្រីបពប្
ដែលបានរកឃើញភាពមិនប្រក្រតីនេះដាក់ពាក្យបណ្ដឹងមកកោយបោលោកហងពធាបញ្ជាក់ថាករណីនេះបើរកឃើញថាមិនមែនជាកំហុសបច្ចេកទេសលោកថាមន្ត្រីទាំងនោះនឹងទទួលការពិន័យផ្នែករដ្ឋបាល ยังมันตอนทายังไม่ได้ชาตรการเป็นเมืองนั่งไอ้บ้านชาวบ้านทายไอ้นะปัตตานียังไม่ได้กรมจะช่วยวัชนาทรายตัวก็เตยนะตัวก็มันอาทอบในรูปสะพายนั่งยมดาที่ก็เตยทอบหนึ่งตัวนะไอ้บัตรสัญญาก็จะบอกสายเชื่อรกเคยเตยท่าวิทยาศาสตร์อ๊อกมีนมันนึกวิ่งนะบ้านนั่นคือก็เตยตัวเป็นไหนบ้านได้เป็นอะไรกับบ้าน ទូជាយ៉ាងណាលោកហងពុធីអះអាងថាគិតត្រឹមថ្ងៃអង្គារនេះកោជបមិនតាន់ទទួលបានពីបណ្ដឹងពីរាជធានីខេត្តផ្សេងទៀតដោយករណីនៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនោះនៅឡើយទេបើតាមកោជបគណៈបដិយោបាយដែលជាភាគីពាក់ព័ន្ធមានសិទ្ធិបដិងចំទាស់រយៈពេល10ថ្ងៃបើពួកគេរកឃើញភាពមិនប្រក្រតីនៃបញ្ជីបោះឆ្នោតនេះចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាឆ្នាំ2017 បាទលោកនេះស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនេនងនឹងបានស្ដាប់បទយកាមួយនិយាយអំពីម្ដាយលោកកែមលៃនៅតែយំនឹកអាឡោះអាឡៃកូនខណៈក្រុមគ្រួសារសុំឲ្យបង្ហាញវីដេអូ VOD ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយដំ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចនេះជាដំបូងយើងតាមដានរឿងរ៉ាវនយោបាយនៅក្នុងប្រទេសថៃនាយករដ្ឋមន្ត្រីថៃបានថ្លែងនៅថ្ងៃនេះថាការិយាល័យព្រះមហាក្សត្រថៃមហាវិចារាលង្កនបានស្នើឲ្យផ្លាស់ប្តូរសេចក្តីព្រៀងរដ្ឋធម្មនុញ្ញទាក់ទងនឹងអំណាចរបស់ព្រះមហាក្សត្រនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ រដ្ឋធម្មនុញ្ញដែលសរសេរដោយពួកយោធាគឺជាផ្នែកមួយដ៏សំខាន់នៃផែនការរបស់របបយោធាថៃឈានទៅរកការបោះឆ្នោតជាតិនាពេលខាងមុខដើម្បីផ្លាស់ប្តូរប្រទេសនេះទៅរករបបលទ្ធិប្រជាធិបតេយ្យវិញសេចក្តីព្រៀងរដ្ឋធម្មនុញ្ញនេះត្រូវបានធ្វើប្រជាមតិកាលពីឆ្នាំមុន ហើយកំពុងរងចាំការអនុម័តពីព្រះមហាក្សត្រនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ្រាបានប្រាប់អ្នកសារព័ត៌មានក្រោយកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថាសំណើនោះបានលើកឡើងថាមានបញ្ហា3ទៅ4ចំណុចដែលត្រូវកែលម្អដើម្បីធានាអំពីអំណាចរបស់ព្រះមហាក្សត្រលោកប្រយុទ្ធបានបន្តថា បញ្ហានេះមិនទាក់ទងនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេប៉ុន្តែលោកមិនបានផ្ដល់ព័ត៌មានលម្អិតនោះឡើយព្រះមហាក្សត្រមហាវិចារាលង្កនបានឡើងសោយរាជសម្បត្តិកាលពីខែធ្នូឆ្នាំមុនបន្ទាប់ពីការសោយទីវង្គតរបស់បេដាទ្រង់ព្រះមហាក្សត្រភូមិបុលអដុលយ៉ាដេតកាលពីខែតុលាឆ្នាំមុនលោកអ្នកនាងស្ដាប់ជាទីមេត្រីទាក់ទងនឹងប្រទេសថៃនេះដែរទីភ្នាក់ងារព័ត៌មានរយទ័របានផ្សាយថា ទឹកចំនួនដ៏ឆាប់រហ័សនៅភាគខាងត្បូងថៃនៅថ្ងៃនេះបានបំផ្លាញស្ពានមួយកន្លែង
ដែលបានដកស្រង់សម្ដីមន្ត្រីបង្ការមហន្តរាយថៃបានបន្តថារ៉ូយទ័របានដកស្រង់សម្ដីមន្ត្រីបង្ការមហន្តរាយថៃបានបន្តថាផ្ទះសម្បែងជាង30,000គ្រួសារឬប្រជាជនប្រហែល1លាននាក់បានទទួលរងផលប៉ះពាល់ពីទឹកជំនន់ដែលបានបំផ្លិចបំផ្លាញផ្ទះសម្បែងនិងសាលារៀនព្រមទាំងប៉ះពាល់ដល់ផលិតកម្មកៅស៊ូនិងដងប្រេងនៅទីនោះរូបភាពពីទូរទស្សន៍បានបង្ហាញឲ្យឃើញពីរថយន្តគេຕົកចោលលិចលង់នៅក្នុងទឹកកខ្វក់នៅក្នុងខេត្តប្រជុំគិរីខណ្ឌ ជាទីដែលទឹកចំនួនបានផ្ដាច់ស្ពានមួយកន្លែងនៅលើផ្លូវសំខាន់មួយតបភ្ជាប់ទីក្រុងបាងកកទៅភៀកខាងត្បូងដោយបណ្ដាលឲ្យកកស្ទះចរាចរណ៍ប្រហែល200គីឡូម៉ែត្រចំណែកផ្លូវរថភ្លើងភ្ជាប់ទៅភៀកខាងត្បូងក៏ដូចជាទៅប្រទេសម៉ាឡេស៊ីក៏ត្រូវបានកាត់ដាច់ជាច្រើនថ្ងៃផងដែររដូវវស្សានៅថៃជាទូទៅចាប់ត្រឹមចុងខែវិច្ឆិកាប៉ុន្តែនៅឆ្នាំនេះភ្លៀងធ្លាក់ជោកជាំបានបន្តរហូតដល់ដើមរដូវប្រាំងន
ដោយអាកាសធាតុសើមបែបនេះបានប៉ះពាល់ដល់ផលិតកម្មនេះ លោកអ្នកនាងស្ដាប់ជាទីមេត្រីចាក់ចេញពីប្រទេសថៃងាកទៅតាមដានរឿងរ៉ាវនយោបាយនៅក្នុងប្រទេសចិនឯនោះវិញមន្ត្រីជាន់ខ្ពស់ចិនបាននិយាយថាមនុស្សចិត្ត1លានពីសែននាក់ត្រូវបានគេដាក់ទោសនៅក្នុងយុទ្ធនាការបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសចិនជាទីដែលមន្ត្រីចិនអះអាងថារដ្ឋាភិបាលចិននិងបង្កើនការបង្ក្រាបអំពើពុករលួយខណៈមនុស្សមួយចំនួនទៀតនិយាយថានេះគឺជាការបោះសម្អាតខាងនយោបាយ នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP គណៈកម្មការអធិការកិច្ចរដ្ឋចិនបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានមួយផ្សាយនៅថ្ងៃនេះថាជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបអំពើពុករលួយជនរត់គេចខ្លួនចិត្ត2600នាក់ត្រូវបានគេធ្វើបាតុកម្មឬចាប់បញ្ជូនខ្លួនត្រឡប់មកវិញ ហើយទ្រព្យសម្បត្តិប្រហែល1200លានដុល្លារត្រូវបានគេរឹបអូសយកចិនបានធ្វើបាតុកម្មជាមួយបណ្ដាប្រទេសចំនួន48ក្នុងនោះមានអេស្ប៉ាញអ៊ីតាលីនិងបារាំងដែលធ្លាប់បានចាប់បញ្ជូនជនរត់គេចខ្លួនត្រឡប់ទៅប្រទេសចិនវិញកាលពីខែកញ្ញាឆ្នាំមុន មន្ត្រីជាន់ខ្ពស់នៃគណៈកម្មការអធិការកិច្ចរដ្ឋចិនលោកលូតុងឈួនបានសន្យាថា យុទ្ធនាការបង្ក្រាបអំពើពុករលួយនឹងនៅតែបន្តហើយលោកថារដ្ឋាភិបាលគួរតែរក្សាយុទ្ធនាការប្រឆាំងអំពើពុករលួយនេះ បាទលោកអ្នកសាកិទីមិត្តរីកិត្តមកដល់ថ្ងៃ 10 ខែមករាឆ្នាំ 2017 នេះគឺមានរយៈពេលកន្លះឆ្នាំហើយដែលលោកកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កណ្ដាររាជធានីភ្នំពេញហើយយុតិធធម៌សម្រាប់គ្រួសារលោកកែមលីហាក់ទំនងនៅឆ្ងាយដូចជាមេឃខណៈដែលសាលាដំបងរាជធានីភ្នំពេញកាលពីខែមុនបានប្រកាសបិទបញ្ចប់ការស៊ើបសួរ ករណីឃាតកម្មលើលោកកែមលីដោយមិនបានបញ្ជាក់លម្អិតអំពីលទ្ធផលស៊ើបអង្កេតនោះទេទោះជាយ៉ាងណាក្រុមទាំងក្រុមគ្រួសារលោកកែមលីនិងមជ្ឈដ្ឋានទូទៅបន្តទទូចឲ្យរដ្ឋាភិបាលបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពនិងនាំខ្លួនជនពាក់ព័ន្ធមកផ្តន្ទាទោសលោកពេជ្រចម្រុងនាយកព័ត៌មានរបស់ VOD កាលពីថ្ងៃច័ន្ទបានធ្វើដំណើរទៅដល់ស្រុកកំណើតរបស់លោកកែមលីដែលជាទីបញ្ចុះសពនៅឃុំលីបូ ស្រុកត្រាំកក់ខេត្តតកែវដើម្បីរៀបចំបទយកាជូនដូចទៅទៅអារម្មណ៍គិតឃើញថាអត់តាន់ស្លាប់ទៅឃើញថានៅក្នុងភ្នំពេញនោះអត់នៅឃើញថាស្លាប់ហើយដឹកមកហើយអត់នៅឃើញមកនៅនេះផ្ទះវានៅហ្នឹងហើយតែនៅហ្នឹងហើយយើងនៅដេកនៅអីហ្នឹងនៅមើលហ្នឹងទៅមកនៅឆ្ងាយនោះក៏បានទៅមើលដែរ អង្គុយនៅលើក្រេឈើខាងមុខភ្នូកូនប្រុសដោយមើលទៅហាក់ខ្សត់ខ្សោយកម្លាំងជាខ្លាំងព្រោះវ័យកាន់តែជរាម្ដាយលោកកែមលីអ្នកស្រីភោគសេអាយុ79ឆ្នាំបានប្រាប់អ្នករាយការណ៍ព័ត៌មានយើងជាមួយនឹងទឹកមកពោពេញដឹករីសោកសង្រេងថាអ្នកស្រីនៅតែនឹកស្រណោះដល់កូនប្រុសជានិច្ចពីព្រោះរៀងរាល់ថ្ងៃអ្នកស្រីតែងតែបោះសម្អាតភ្នូនិងជូតរូបសំណាក់លោកកែមលីមិនដែលអាក់ខានឡើយចំណាំច្រើនក៏តោះទៅបោះ
ngàn tích cho tao thơm là tao bò này bò nó chút này chút nó chân hay dương nâu xe là bò đó dương mình thứ ở miền mẹ là thứ ngày thì đang chút màu chút ấy khính đang chút màu quay là bò chân là nạ đột lần ấy chút được chân ngôn là côn là chân nó khơi tháng côn rạp tao hơi nâu ra អារម្មណ៍នឹកឃើញទៅឃើញនៅមិនតាន់ឆ្លាតអ្នកស្រីបានរៀបរាប់ឲ្យយើងដឹងដោយលីលំទឹកភ្នែករលីរលោងថាក្នុងចិត្តរបស់អ្នកស្រីស្ទើរមិនជឿសោះថាកូនប្រុសរបស់គាត់បានស្លាប់ទៅហើយដោយថាគាត់នឹងចំណាយពេលវេលានៃជីវិតចុងក្រោយដើម្បីបោះសម្អាតនិងមើលថែភ្នូកូនប្រុសរបស់គាត់អ្នកស្រីបន្តថាលោកកែមលីជាមនុស្សស្លូតបូតសុភាពរាបសារនិងមិនចេះបង្កជម្លោះជាមួយអ្នកណាទេ ឡានខ្ញុំឆ្លូតមិនចេះរស់រឿងឯណាមកឃើញកុំចាប់ទាំងអស់មកឃើញថាដឹងគេស្រឡាប់ហើយប៉ុន្តែចិត្តនោះនៅឃើញថាកូនអញតាមស្លាប់កូនអញមិនតាន់ស្លាប់ឯណោខ្ញុំពេញនោះទៅឃើញកូនហើយនៅប្រាសាទទៅតាមស្លាប់ឃើញពពែលពលាចឹងទៅដេកយប់ក៏មកមកពីម៉ោងហ្នឹងភ្នាក់ឡើងមើលទៅហូតថតអស់កន្លែងហ្នឹងមានតែដេកនៅចាំហ្នឹង គួយចាំរហូតដល់អ្នកស្រីនិយាយថាចាប់តាំងពីមានការដង្ហែសពលោកកែមលីមកបញ្ចុះនៅស្រុកកំណើតក្នុងខេត្តតាកែវមានប្រជាពលរដ្ឋជាច្រើនដែលអាណិតស្រឡាញ់ចំពោះរូបលោកទាំងក្នុងស្រុកនិងក្រៅប្រទេសបានឈៀងចូលមករកវិញ្ញាណក្ខន្ធលោកកែមលីមកហូហែចឹងទឹកក៏មានច្រើនក៏មានគេមកដើម្បីចង់ដឹងមើលចង់ដល់គេអាណិតកសូចឹងទៅជាតិមកមើលចឹងទៅ អ្នកមកនឹងនិយាយតែប៉ុណ្ណឹងមកយប់ប្រចាំមកយប់ថាចឹងអស់ក៏យំស្អីទៅយំពី3 4ថ្ងៃហើយនៅតែគេមកអត់មានលឹកកលឹកដែលគេលឹកដូចខ្ញុំយ៉ាងដែរកំពុងប្តីខ្លួនសម្រាកនៅលើកៅអីឈើមួយបន្ទាប់ពីបរិភោគអាហារថ្ងៃត្រង់ឪពុកមានលោកកែមលីគឺលោកកែមភិរុនបានផ្ដោះបទសម្ភាសថាដោយសារនឹកលឹកដល់ក្មួយប្រុសខាងពេកលោកបានឈៀតពេលពីការងារដោយខំធ្វើដំណើរពីទីក្រុងភ្នំពេញដើម្បីមករកវិញ្ញាណក្ខន្ធលោកកែមលីន
cứ thua ở lúc ai rung sai tốt con quá bàn khá. Bằng dường nên sự đây mà tự lỡ không? Chúng ta mà khá như mong phi đoàn bay đoàn ta mà khá lạc thì xảm hỏi như là nội phở. Miền là không mà anh lịch bàn ấy rồi. Và hai chị dân ai bấm lịch bàn ông thì rất bật hai lịch bàn là ta. Sự tốt chất nơi sự đây sự lãnh về miền mắt về thông thế. Lô kèm phía rốn, ban lập lực thả, nơi thứ ngay đây lô kèm lấy trái ban kia banh xong lạm nú. Lô, nâng cớm cửa xá, ban phía chiếm đa chỗ tới cửa lãnh cạn hát, đang bày xong oi mà chắc xả mát bằng hai video kia tờ cắm. Bằng tay lô thả, miền xây mà nẹ, xong bò xò riêng xả ứng, đòi xong xáy, chi mà chắc xả mát, ban phá phía xong đây cùng rút cùng rơi đã lô tử huynh. Phân tài cả nâng khinh nông cũng được nhóm xa mát à, mà nếu nâng chiều nẹ đập ngon được nông mát. ปั่นดังตัวนาทีนี่อ้ายจะใส่มาซ่อมกรรมกรรมราเกินให้บัดอยู่แต่เธอไอ้ตัวกรรมร้านนั่นจะต้องเพื่อการบอกเกี่ยวกับสิ่งเอาเยอะตั้งแต่ไอ้เพื่อการโลกบ้านน้องปีวันเดียวดอริสและท้าผีบ่าวเอาช่วยโรยยศติดทอสำหรับกรมครูซาหรือบ่อโลกได้ถามจนจบชาวชั่วชุบสำหรับหนูอ้ายมันเมนจิกเฮตะกอปิดประกอบเลยเลยปีนี้โลกกับบ้านสนาดอมาจัดตามันอ้ายเป็นใจวิดีโอเคตะกรรมเชียร์ซาที่ระนาดขี้เชียงเจ๊ใต้บรรทออแหลบบัง ยมออดคือเหมือนเข็ดต่อยนะมาคือเส้นและเส้นเลยเธอรับไม่หักรางยมจีบ้านยมช่องบ้านได้ช่องบ้านนั่นเหมือนช่องบ้านได้ช่องบ้านน่ะรูปแค่เจ็บแสดงจังปีกล้ามร้านนั่นคือธรรมดาเราสามารถมวยมวยทุกคนนั้นสามารถเหมือนโซ่ที่อื่นได้กล้ามร้านอัดเมียนเมมรีชนะจีบยังได้เรื่องก็ทัดน้องตาซ้ำสายแบบนี้ยมจะเติม ถ้าได้รับท่าบ้านนั้นบรรจัยกรรมราสวัสดิ์เสียเอาพวกยมมือแต่ปอนมือจะในเกิดการพูนปฏิมวยตะมูอย่างน่ากระทำเป็นยุติโทษกึศมกดอทไงจีดอบคายมักกระไรชนะปีปอนดับรำปีนี้คือมีนรอยเปย์กลัชนำหายได้โลกแกมเลยเติร์กบานขมันกำเพลิงใบสำลับกันดาริชนีผงผิงหายยุติทอสำหรับลูกโลกหนึ่งกล้องครูสาหะตำนงในชงายด้วยจึงเมฆขณะเตียงสัญญิบนั่งมาจะทานตูเต๋อบนโต๊ะตัวตู้เอาริดรอท่าปีบ่าวบรรจัยวิดีโอกรรมราสวัสดิ์เสียเพียบหนึ่งทั่วการกัดโต๊ะจน
ទោះជាយ៉ាងណាសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី 26 ខែធ្នូឆ្នាំ 2016បានផ្ញើលិខិតមួយជូនអ្នកស្រីប៊ូរចនាភិរិយាលោកកែមលីដោយប្រាប់ពីដំណឹងនៃការសម្រេចបិទបញ្ចប់ការស៊ើបសួរករណីលើលោកកែមលី ប៉ុន្តែលិខិតដដែលនេះមិនបានបញ្ជាក់លម្អិតអំពីលទ្ធផលនៃការស៊ើបអង្កេតនោះទេ ធ្វើបើមានការលើកឡើងផ្សេងៗគ្នាជុំវិញការបិទបញ្ចប់ការស៊ើបសួររបស់តុលាការករណីឃាតកម្មលើលោកកែមលីនេះ សម្រាប់អ្នកវិភាគបញ្ហាសង្គមលោកមាសនេះនៅតែយល់ថាការបិទបញ្ចប់នីតិវិធីស៊ើបសួរនេះអាចជាល្បិចបោកបញ្ឆោតដើម្បីសៀបសង្កត់ប្រជាពលរដ្ឋថាតើពួកគេភ្លេចរឿងនេះហើយឬនៅចំពោះម្ដាយលោកកែមលីអ្នកស្រីភោគសេនិងសាច់ញាតិដទៃទៀតបានសម្ដែងក្តីអស់សង្ឃឹមដោយពួកគេមិនជឿថាអាញាធរនឹងជួយរកយុត្តិធម៌សម្រាប់កូនប្រុសរបស់គាត់ឡើយខណៈពេលវេលានៃឃាតកម្មបានអូសបន្លាយជាងកន្លះឆ្នាំទៅហើយ ខើញបកគេមិនរោតាំងពីនោះមកដល់នេះប្រាក់ដាឆ្នាំហើយជិតមួយឆ្នាំហើយប្រាក់ដាឆ្នាំហើយស្អែកទៀតដាស់ទឿនមិនដាស់ទឿនថាអត់សុំមកជួយរោឲ្យឃើញយុទ្ធធរឲ្យផងប៉ុណ្ណឹងអ្នកនឹងខ្ញុំមិនដឹងធ្វើអីក៏ទេសុំឲ្យរដ្ឋាភិបាលនឹងជួយរោឲ្យឃើញទៅមួយសម្រាប់នៅកណ្ដាលទីក្រុងណាមិនមែននៅក្នុងព្រៃក្នុងអីណា រីកាទីឃុំលីបូស្រុកត្រាំកោះខេត្តតាកែវខ្ញុំពេជ្រចម្រុង VOD បាទលោកអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញកម្ពុជាត្រូវបានអង្គការតម្លាភាពអន្តរជាតិចាត់ជាប្រទេសស្ថិតនៅក្នុងស្ថានភាពអាក្រក់នៃអំពើពុករលួយស្របពេលដែលអ្នកខ្លាំងមើលឃើញបញ្ហាសង្គមថាកំពុងនគរបាលជាក្រុមលេចធ្លោនៅក្នុងការប្រព្រឹត្តទង្វើនេះ នៅព្រឹកថ្ងៃអង្គារនេះអគ្គស្នងការនគរបាលជាតិប្រមានចាប់នគរបាលដែលពករលួយបញ្ជូនទៅតុលាការលោកនាយកសាភជាទីមិត្រីកាលពីថ្ងៃទី 23 ខែធ្នូឆ្នាំ 2016កន្លងទៅមន្ត្រីគណៈបកសង្គ្រោះជាតិនៅប៉ោយប៉ែតលោកដិនវុធីត្រូវបានសមត្ថកិច្ចឃុំខ្លួនដោយរងការចោទថាបានបើកឡានបុកមន្ត្រីនគរបាលម្នាក់ ក៏ប៉ុន្តែរូបភាពវីដេអូនិងសាកសីដែលបានចូលបំភ្លឺនៅតុលាការកាលពីនៅថ្ងៃកាលពីលើកមុនបានបញ្ជាក់ថាប៉ូលីសរូបនោះបានផ្ដួលខ្លួនឯងដើម្បីទម្លាក់កំហុសដាក់មន្ត្រីបកប្រឆាំងខណៈដែលអភិបាលខេត្តបន្ទាយមានជ័យចង់ឲ្យមានការសម្រុះសម្រួលដើម្បីបញ្ចប់បញ្ហានេះ ព័ត៌មានមួយទៀតឲ្យដឹងថាកម្ពុជាមិនបានសម្រេចគោលដៅនៃការនាំអង្គរចេញទៅលក់នៅក្រៅប្រទេសឲ្យបានមួយលានតោន នោះទេនៅក្នុងឆ្នាំ2015មិនត្រឹមតែប៉ុណ្ណោះនៅឆ្នាំ2016ការនាំអង្គរទៅក្រៅប្រទេសមានការថយចុះដល់ទៅជាង30%បើធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2015ករណីនេះអ្នកជំនាញផ្នែកកសិកម្មលើកឡើងថារដ្ឋាភិបាលគួរតែបោះទុនលើវិស័យស្រូវអង្គរឲ្យបានរយលានដុល្លារនៅក្នុងមួយឆ្នាំទើបអាចនាំអង្គរទៅលក់នៅក្រៅប្រទេសសម្រេចតាមគោលដៅរបស់ខ្លួនបាន បាទលោកអ្នកស្រីជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខុននិងសហការីផ្សាយសូមអរគុណ